បងប្អូនអើយពុកម៉ែបងប្អូនផ្ទះនៅកណ្ដាលក្រុងម្ចាស់កុនត្រូវការបន្ទាន់ខ្លាំងហើយតម្លៃទាបតម្លៃថោកខ្លាំងណាស់នៅចំណុចផ្សារកណ្ដាល100ម៉ែត្រពីផ្សារកណ្ដាល300ម៉ែត្រពីចំណុចមាត់ទន្លេចតុមុខតែ300ម៉ែត្រតែប៉ុណ្ណោះ600ម៉ែត្រពីព្រះបរមរាជវាំង800ម៉ែត្រពីវត្តភ្នំគឺនៅកណ្ដាលក្រុងតែម្ដងនៅខាងក្រោយផ្សារទំនើបលក្ខីនៅខាងក្រោយហាងនំប៉័ង 3A នៅខាងក្រោយខុនដូផ្លូវនេះអាចជិះគ្នាបានអាចចតឡានបានមួយគ្រឿងនៅខាងមុខផ្ទះទំហំផ្ទះទទឹង4ម៉ែត្រជម្រៅ12ម៉ែត្រនៅសល់ខាងក្រោយ2ម៉ែត្របន្ថែមទៀតមាន2សន្លឹកកន្លះមាន4បន្ទប់គេងធំធំបងប្អូនមកដល់កន្លែងទទួលភ្ញៀវគឺធំទូលាយនៅជាន់ខាងក្រោមមានកន្លែងទទួលភ្ញៀវមួយផ្ទះបាយមួយបន្ទប់ទឹកមួយនៅសល់ដីខាងក្រោយរហូតដល់2ម៉ែត្របងប្អូនសម្រាប់ជាន់ឡើយទឿនេះគឺធំទូលាយជាន់ឡើយទឿមាន2បន្ទប់គេបងណានេះសម្រាប់បន្ទប់ទី2បងប្អូននេះសម្រាប់បន្ទប់ទី3បន្ទប់សមាជិកគ្រួសារបន្ទប់ទី4គឺធំទូលាយខ្លាំងណាស់បងប្អូននេះសម្រាប់នៅជាន់ខាងលើបងប្អូនណាជាន់ខាងលើនេះអាចឆ្នៃបាន2បន្ទប់បន្ថែមទៀតគឺធំធំណាស់បងប្អូនសម្រាប់ទីតាំងគឺល្អពិសេសខ្លាំងណាស់នៅជិតនឹងផ្សារកណ្ដាលនៅជិតនឹងមាត់ទន្លេនៅជិតនឹងព្រះបរមរាជវាំងនៅជិតនឹងវត្តភ្នំរកអត់មានទេបងប្អូនណាកម្រណាស់ទីតាំងល្អបែបនេះនៅកណ្ដាលក្រុងជាពិសេសតម្លៃទាបតម្លៃបន្ទាន់ពិតប្រាកដបងណាគាត់ត្រូវការតែជាង20ម៉ឺនតែប៉ុណ្ណោះ20ម៉ឺនស្ដើងតែប៉ុណ្ណោះទីតាំងល្អពិសេសខ្លាំងណាស់កម្រជួបណាស់ជាឱកាសសម្រាប់ពុកម៉ែបងប្អូនទុកចំណេញឬក៏កំពុងតែស្វែងរកទីតាំងសម្រាប់ការរស់នៅកណ្ដាលក្រុង